បាទជំរាបសួរមិត្តអ្នកសិក្សាស្វាគមន៍មកកាន់ Channel រៀនជំនាញកុំព្យូទ័រ ថ្ងៃនេះខ្ញុំបង្រៀនបងប្អូនអំពីកម្មវិធី Excel បាទពីការកំណត់ភាគរយនិងរកតម្លៃនៃភាគរយបាទឧទាហរណ៍ថាយើងរកស៊ីភាគហ៊ុននៃចឹងទៅគេឲ្យយើងបាន 1% 2% បាទក្នុងតម្លៃឧទាហរណ៍ថាឲ្យយើង 10% ក្នុងតម្លៃ $10,000 ហ្នឹងយើងបានប្រមាណអីចឹងណាអូខេអញ្ចឹងគឺសូមតាមដាននឹងការរៀនជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងខ្ញុំបើកកម្មវិធីហើយនេះគឺជាបាទកម្មវិធី Excel អូខេអញ្ចឹងគឺខ្ញុំមានរូបមន្តបែបនេះបាទក្នុងនេះគឺវិធីរកភាគរយបាទ Microsoft Excel 2010ចឹងខ្ញុំដាក់កន្លែងនេះគឺបងប្អូនដឹងហើយបាទវិធីរកភាគរយអូខេនេះកន្លែងនេះបាទចឹងនៅក្នុងនេះគឺយើងរកភាគរយវិធីរកភាគរយទី1បើសិនជាឧទាហរណ៍ខ្ញុំឧទាហរណ៍ឲ្យក្នុងកន្លែងនេះខ្ញុំដាក់ឧទាហរណ៍ថាភាគរយផ្ដល់ឲ្យអញ្ចឹងនៅក្នុងភាគរយផ្ដល់ឲ្យនេះបាទគេឲ្យយើងប្រមាណភាគរយឧទាហរណ៍នេះណាបងប្អូនអញ្ចឹងវាភាគរយនេះគេឲ្យយើង 10% បាទឧទាហរណ៍ថា 10% ក្នុងចំណោមដីឡូបើស្អីយើងលក់ដីឡូខ្ញុំឧទាហរណ៍ណាសិនជាយើងលក់ដីឡូនេះតម្លៃដីឡូវា $10,000 បើស្អីយើងលក់បាន1ឡូគេឲ្យភាគរយយើង 10% នេះ 10% អញ្ចឹងតើ 10% នឹងយើងបានលុយប្រមាណណាអញ្ចឹងនេះគឺជាទិន្នន័យលុយដែលយើងលក់បាន1ឡូគឺយើងបាន $1,000 អូខេអញ្ចឹងក្នុង 10% ហ្នឹងបាទប៉ុន្តែបើសិនជាយើងធ្វើនៅក្នុងកម្មវិធី Excel វារៀងរញ៉េរញ៉ៃក្នុងការកំណត់ភាគរយបាទខ្ញុំនឹងប្រាប់បងប្អូនអំពីការប្រើប្រាស់នៅក្នុងកម្មវិធី Excel ហ្នឹងបើសិនជាភាគរយនេះគេឲ្យបងប្អូន 15% បាទ 15% ក្នុងតម្លៃដីឡូលក់ហ្នឹងគឺ $30,000 អញ្ចឹងបើយើងលក់បាន1ឡូគេឲ្យយើង 15% តើ 15% ស្មើនឹងលុយដែលយើងលក់នឹងបានប្រមាណដែលយើងទទួលភាគរយនឹងគឺបាន $4,500 អូខេក្នុងតម្លៃដី $30,000 នេះពោះភាគរយដែលគេឲ្យយើង 15% ហើយណាអូខេចូលទៅខាងក្រោមនេះ20% ដែល 20% ដែលប្រាក់លាភដែលគេឲ្យយើង 20% ហើយក្នុងតម្លៃដីនឹងគឺ $50,000 តើយើងលក់ដី1ឡូអស់លក់ដី1ឡូបាន $50,000 ហ្នឹងគេឲ្យយើងបានប្រមាណនេះរាយ 10 100 1000 10000 បាន $10,000 ដែរតាបាទក្នុងដី1ឡូហ្នឹងយើងអាចចំណេញបាន $10,000 បើយើងលក់ចេញបាទអូខេអញ្ចឹងយើងចូលទៅកំណត់ទាំងអស់គ្នាបាទអញ្ចឹងការសរសេរភាគរយនេះឧទាហរណ៍ថាបងប្អូនមើលរបៀបខ្ញុំកំណត់ឲ្យបាទខ្ញុំបរិយាឲ្យមើលតិចកន្លែងនេះបាទខ្ញុំដាក់ថារបៀបកំណត់ភាគរយអញ្ចឹងបងប្អូនប្រើ keyboard នៅលើ keyboard បងប្អូនចុចcontrol បាទបងប្អូនចុច control នេះមកអូខេចុច control បាទបូកជាមួយនឹងsys បាទបូកមួយ sys ហើយបានទៅបានមកចុចបាទលើ keyboard ហ្នឹងគឺកន្លែងលេខ 5 បងប្អូនចុចកន្លែងលេខ 5 ភាគរយហ្នឹងណាមានលេខ 5 ហើយមានភាគរយពីលើអញ្ចឹងបងប្អូនមិនបាច់ទៅចូលទៅកំណត់ភាគរយញ៉ៃៗទេបងប្អូនគ្រាន់តែចុច control បូក sys បូកចុចនឹងលេខ 5 keyboard ហ្នឹងទៅចុចឲ្យជាប់ណា control ឲ្យជាប់ sys ឲ្យជាប់ហើយចុចកន្លែងលេខ 5 មកអញ្ចឹងខ្ញុំឧទាហរណ៍ឲ្យមើលបាទខ្ញុំឧទាហរណ៍កន្លែងនេះអញ្ចឹងខ្ញុំចុច control sys ខ្ញុំចុចលេខ 5 បន្ទាប់មកខ្ញុំវាយថា 10% បាទអូខេឃើញទេបាទនេះគឺជាប់បាទជាប់បន្ទាត់ឧទាហរណ៍ថាវាជាប់អីមួយខ្ញុំដោះតិចសិនបាទអូខេវារៀងជាប់បន្ទាត់ខ្ញុំដោះវា control U អូខេឥឡូវគឺខ្ញុំវាយកន្លែងនេះចុះបាទកន្លែងណាដែលអត់ជាប់ខ្ញុំវាយកន្លែងនេះមើលអត់ជាប់បាទ
អូខេឥឡូវខ្ញុំបរិហ្វនឡើងនេះបន្តិចសិនបាទកុំឲ្យខាត់ពេលដល់បងប្អូនអ្នករៀនណាអញ្ចឹងខ្ញុំកំណត់បែបនេះឥឡូវកន្លែងនេះគឺនេះខ្ញុំវាយលេខបាទអូខេឥឡូវខ្ញុំដោះកន្លែងនេះក៏បានដែរខ្ញុំដោះចោលកន្លែងនេះហ្មងកុំឲ្យខាត់ពេលអញ្ចឹងខ្ញុំលុបចោលនៅពេលដែលខ្ញុំវាយមកវាចេញភាគរយដោយសារខ្ញុំកំណត់ឥឡូវខ្ញុំដោះវាចេញខ្ញុំដោះវាចេញសិនបាទដើម្បីបងប្អូនដឹងអញ្ចឹងបងប្អូនមើលក្នុងនេះភាគរយនេះបើសិនជាបងប្អូនវាយធម្មតាដោយអត់ប្រាប់ដូចខ្ញុំអត់បានប្រាប់ថា control C បូក control បូក C ហើយបូកលេខ5ណាអញ្ចឹងខ្ញុំវាយតែលេខ10ខ្ញុំដកចេញមកបងប្អូនឃើញទេអត់មានទេនេះអត់មានភាគរយទេបងប្អូនឃើញទេអត់មានភាគរយទេបាទតបមកយើងចង់វាយបាន15ក៏អត់មានភាគរយដែរឃើញទេយើងចង់វាយ20អត់ដែរអញ្ចឹងមានន័យថាបើយើងចូលទៅកំណត់នៅលើនេះភាគរយនេះវារញ៉េរញ៉ៃបងប្អូននឹងពិបាកខ្លាញ់លោកអត់ដឹងអីចឹងណាកាត់ក្បៀសកាត់អីចឹងអូខេអញ្ចឹងយើងគ្រាន់តែវាយបែបនេះ control C បូកលេខ5មកហើយចាំវាយលេខភាគរយចូល10%វាចេញឲ្យយើងហ្មងណា control C បាទបូកលេខ5ទៀតមកយើងវាយប្រហែល15%ឃើញទេលោតឲ្យយើងតែម្ដងហ៎ control C លេខ5ទៀតទៅបាទហើយវាយលេខប្រហែល20ចឹងមកវាលុតភាគរយឲ្យបងប្អូននឹងឃើញទេនេះបាទនេះគឺរបៀបវាយនៅលើ keyboard លឿនណាគឺរបៀបយើងដាក់ភាគរយហើយការកំណត់ភាគរយឥឡូវខ្ញុំលុបកន្លែងតន័យនេះចេញបាទយើងចាប់ដើមគិតតែម្ដងអញ្ចឹងក្នុងនេះភាគរយដែលគេផ្ដល់ឲ្យបងប្អូនគឺ10%ក្នុងចំណុំដី1ឡូ$1000បើយើងលក់$10000បើយើងលក់បាន$10000យើងបាន10%ក្នុង1ឡូអូខេអញ្ចឹងទឹកប្រាក់ដែលយើងទទួលបានតើ10%ស្មើនឹងប្រមាណ$100បាទអញ្ចឹងយើងប្រើវិធីបែបនេះមកសរសេរស្មើបើករង្វង់កញ្ចក់ select លើ10%គុណបាទគុណហ្នឹងគឺវាយស៊ីលេខ8មកសញ្ញាគុណហើយបាទហើយ select មកលើទិន្នន័យតម្លៃដីក្នុង1ឡូហ្នឹងមកបិទរង្វង់កញ្ចក់មកវិញបងប្អូនឃើញនេះនេះជារូបមន្តមួយបាទបងប្អូនឃើញទេបាទខ្ញុំប្រិយឲ្យមើលបាទដំបូងគឺខ្ញុំសរសេរស្មើបើករង្វង់កញ្ចក់ខ្ញុំ select លើទិន្នន័យ10%បន្ទាប់មកខ្ញុំវាយលេខស៊ីលេខ8ប្រាប់សញ្ញាគុណនេះហើយបានខ្ញុំ select លើតម្លៃដីក្នុង1ឡូហើយបានខ្ញុំបិទវងកញ្ចក់មកវិញបាទរួចជាការស្រេចហើយវាយ enter មកអញ្ចឹងដីក្នុង1ឡូនេះគឺខ្ញុំចំណេញបាន$1000បើសិនខ្ញុំលក់បានដី1ឡូក្នុង10000ណាខ្ញុំចំណេញក្នុង10%ហ្នឹងមានន័យថាលុយដែល10%នោះគឺ10%ក្នុងចំណោក្នុងលុយតម្លៃលុយ$10000ហ្នឹងខ្ញុំបាន$1000អូខេណាបាទអញ្ចឹងខ្ញុំលក់ដីមកប្លង់1ឡូនេះខ្ញុំលក់ឲ្យទៅខ្ញុំបានផលចំណេញពី10%នេះគិតជាលុយបាទដែលទទួលបានគឺ$1000កន្លែងនេះដូចគ្នាដែរយើងធ្វើអញ្ចឹងដូចគ្នាមកបាទធ្វើរូបមន្តនឹងមកបាទឥឡូវយើងធ្វើមកស្មើបាទបើករង្វង់កញ្ចក់ select លើ15%គុណស៊ីលេខ8អូខេស៊ីលេខ8បាទគុណជាមួយនឹងតម្លៃ1ឡូ30000នឹងមកបិទរង្វង់កញ្ចក់ enter ចំណេញបានបើយើងលក់ដីឡូមកប្លង់នេះគេឲ្យយើង15%មានន័យថាយើងបានលុយដល់ទៅ$4500ខាងក្រោមតម្លៃដីលក់1ឡូ$50000អញ្ចឹងគេឲ្យយើង20%បើលក់ដាច់អញ្ចឹងវាស្មើនឹងប្រមាណ20%បើកវងសរសេរស្មើមកស្មើបើកវងកញ្ចក់ select លើ20%ស៊ីលេខ8គុណជាមួយនឹងតម្លៃដី1ឡូ50000ហ្នឹងបិទវងកញ្ចក់មកវិញ enter បាន$10000ឧទាហរណ៍ណាហ្នឹងឲ្យ$10000អញ្ចឹងបងប្អូនឃើញនេះជាវិធីដែលខ្ញុំប្រាប់លឿនបាទឥឡូវវិធីមួយទៀតខ្ញុំលុបចោលខ្ញុំគិតតែនេះមួយឯងគេមិនដែល Excel គេដែលរៀនឲ្យគិតអញ្ចេះដូចកាស show ទៀតទេបាទយើងចុចលើវាអូសអញ្ចេះមកបងប្អូនអូសចេះមកបាទលឿនតែម្ដងណាចំណេញបានប៉ុន្មានយើងគិតវាមានតារាងប្រមាណយើងទាញអូសចុះមកទិន្នន័យវាលោតអូតូឲ្យយើងហើយអូខេហើយចំពោះការកំណត់ដុល្លារនេះជាទូទៅខ្ញុំដកវាចេញណាខ្ញុំឧទាហរណ៍ខ្ញុំចូលទៅដោះវាចេញបាទខ្ញុំយក general សិននេះជាទូទៅលុយបងប្អូនគឺអញ្ចឹងឯងនេះណាមានន័យថាយើងវាយលេខសាមញ្ញឧទាហរណ៍ថាវាយលេខ10000
chẳng vì ở tranh đô la ao thì tao họ thà mà mờn đọp rồi còn mờn chẳng từ trên này ăn miền này khởi nhé đọp máu ăn miền này này ăn miền lôi chẳng bông phôn select lời chơi món select tình đây từng on nó do cái lấy nè đô la này mà có bán này lươn của nó nơi cái lấy này ba lại nâng mình nhom free trắng trắng bông phôn ai khơi chia cái lấy này tình đây từng on nắng về tranh chia lôi đô la ok lại này ấy tranh chia lôi đô la bây giờ cầm nọt được cái lấy này ok ba chẳng ok dân cầm nọt tại mà đón chạy lơ về tới select lơ về bạn đi máu chạy lơ đô la đúng không như bị chênh nhau ok ba đang cứ việc con cầm nọt đô la nghi sưu thì hỏi phía rồi ní cứ bông phone vừa tam trong này bà rồi biết đã phía rồi cứ dừng sẽ xây lơ keyboard nó dừng muốn dừng vay to đó muốn dừng vay dừng tới to thà nhom hàng cầu nó bị chọp ấy mùi chẳng viên và bạn đã họ là nhầm đặng cầu này cho bà ta lần lấy thông đi chân vậy mới chọp ọt chọp tiền trắng bậc trong vay pi phía rồi có nhận mình lột phía rồi đây một thời nhé bà ọt lột phía rồi để chẳng ấy nè họ trong vay bay phía rồi có ọt lột này rồi nhé buôn phía rồi ọt lột đây chẳng bên đây tha trong vay mán buôn phía rồi lột này nhé chẳng bông phone thôi che tấn thế này tam rụng môn nhom này mà control bột xí bột control là chop chạy xí là keyboard đang hỏi chạy control chạy xí bột cho môi nâng nè keyboard môi nè trong đã xây nhà đấy bông phone vô lại keyboard lại lịch pram nâng cứ chạy được lại lịch pram nâng tới hơi chầm bài lấy nhầm chạy control xí lịch pram nâng tới còn tóm ở trong vay lịch phía rồi trồi như vay pi phía rồi cái lột phía rồi dừng một trăm bách anh nhây nhảy ấy từ cầm nọt tới nhảy nhảy này nè ok họ đấy đôi kia đây nhầm vay bay phía rồi nhầm chạy control C lịch pram nhầm vay bay phía rồi cơ nhót bà lịch 4 này có đôi kia đây nhầm chạy control C bà lịch pram thôi nhầm chạy 4 phía rồi bà lột tại bà xin chơi bông phone trong cầm nọt oi lươn đấy nè bà ô thô đang nơi kháng crom đi trong thơ mà lấy một tiết sấn nhưng ta lại lấy cua bây giờ điện bóng phone lấy ô thô đang nhầm vay được phí phía rối hay nhầm ô còn lại đi cho bà trắng cái lấy ní trong còn nốt phía rối hai mỏng thô tha nhầm vay xí control C lấy pram tập mò nhầm vay pi phía rồi rồi nhé hai nhầm ô còn lại ní nhầm bạch cho C control C ấy tiết đây nhầm ô này chỉ long phía rối vô mỏng thô đấy nè bởi trong vay bấy lột bay phía rồi vay buôn phía rồi coi nhé chẳng bên này tha nhôm còn nọt tầm ở đón bán này còn oi bạn cho control C bộ lịch pram control C bộ lịch pram group tarang ấy và bạn dương đấy ok chẳng dương cầm nọt rụt của môn là lơ keyboard nó còn lo đám pk cầm nọt phía rồi chẳng được nông mê này cứ bóng ôn nâng vô hỏi pk rột phía rồi bạc nông ca chạy đi thà dương roxy phía hồn ấy cái tháng roxy lụa đấy đó lụa đây đi ban là plong chấm oi đọc phía rồi bà không đầm lay mùi pon là lá nó thì mới đọc phía rồi chẳng dương kích đấy dương dọc đọc phía rồi con nâng mà mơn máu cứ dương ban là pon là lá đây lụa tình mà plong đáng cái oi dương đọc ram phía rồi bà oi đọc ram phía rồi đi đọc ram phía rồi đi chẳng lụa chanh nó đầm lay việc bay mơn là lá đấy chẳng có dân ban dân dọc đọc pram phía rối con nâng bay mơ này máu khơi đầm lay lôi để dân chỉnh đánh này dừng lụa đây một plong này bán dân chỉnh đánh bạn buôn pon ram rồi là đài ok chẳng mê đến đấy bóng phone ăn vọt vơ tấn bà được nông cầm thì Excel và dân vậy đúng bây dân con thom bà đá vì bánh hà thế dân con nâng cả số này khác cứ cái con cả số này khác kia đạp phía rồi này cái đời xa dân đạp phía rồi ấy được nông cầm thì Excel vì scroll auto mong là tới cứ cái thơ vị thi bài này cái do đọc phía rồi ní con nâng mà mớn chạy nâng mà rồi phía rồi khơi chẳng đôi kia mà đang cái con nâng các số ấy nè bàn tay dương được nông computer được nông cầm thì Excel lấy dừng bãi với đại sai dương tròn phía rồi đi sai rồi bà đợi ta dương tròn phía rồi nâng hói dừng bay tới chạy nâng mà rồi phía rồi tê tê chẳng dừng dột đọc phía rồi con nâng đầm lại đây mà mơn đô la nó mà hỏi bàn dương bàn bạc đọc phía rồi nó bàn dương rột khơi nhảy khơi lôi nè
បងឃើញលុយនេះគឺជាលុយក្នុង 10% ហ្នឹងបាទនេះបាទ10% នេះគឺបានចេញមកពីលុយដែលយើងលក់នេះលក់ដីបាន$10000នេះអញ្ចឹងយើងរករូបមន្តបែបហ្នឹងណាអូខេដល់យើងប្រើវិធីគុណណាយើងប្រើវិធីនេះយក 10% នេះបាទយកមកគុណជាមួយនឹងបាទលុយ$10000នេះប្លង់ដី1 ឡូនេះបាទអានេះគឺប្រាក់លាភដែលគេឲ្យយើង 10% ហ្នឹងយើងបានប្រមាណយើងបានអានេះគឺប្រាក់ដែលយើងគិតចេញបាទយើងបាន$1000ដែរបងប្អូនយល់ទេបាទអូខេអញ្ចឹងមេរៀននេះគឺប៉ុណ្ណឹងហើយសង្ឃឹមថាបងប្អូននឹងអាចយកទៅអនុវត្តក្នុងវិស័យការងាររបស់បងប្អូនបានល្អប្រសើរបាទពេញចិត្តនៅមេរៀនអូខេនៅវីដេអូនេះសូមបងប្អូនជួយចុចsubscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗល្អៗពី Channel បង្រៀនជំនាញកុំព្យូទ័របាទខ្ញុំនៅមេរៀនក្រោយៗខ្ញុំនឹងចាប់ផ្ដើមរៀបចំមេរៀនផ្សេងៗទៀតដែលតាក់ទងនឹងគណនេយ្យអញ្ចឹងបងប្អូនអាចតាមដានមេរៀននីមួយៗទៅអាចទទួលបានចំណេះដឹងបាទក្នុងការប្រើប្រាស់វិស័យការងាររបស់បងប្អូនអរគុណច្រើនបាទជម្រាបលា